ណាយមើលមន់អាំងតំណងអត់នេះតំណងណាបងប្អូនហើយមន់អាំងមន់អាំងតំណងមែនតំណងណាអត់ទេអ្នកប្រឡាក់នេះមើលអ្នកប្រឡាក់មើលស្នាដៃអ្នកប្រឡាក់មកតំណងណានោះគាត់តែឃើញស្រក់ទឹកមាត់មន់អាំងថ្ងៃនេះមករៀបក្រុមរៀបលៀសទៀតហើយបងប្អូនហើយមកសម្អាតចឹកច្រើនណាស់មកអូមកស្ទឹងមកលុកលុយពេញស្ទឹងពេញអូអឺចង់ផៅថ្មីនេះត្រីស្អាតប្រចាំភូមិក្រោះណាម្លែងទឹកមើលមើលក្អៅគេផងមាន hot dog ឯនោះគេប្រកាត់លើងអាំងទាថ្ងៃនេះមកលេងម៉េងៗច្រើនណាមានក្មេងមានចាស់មករាវក្រុមផងរាវលៀសផងមកចាយបផាបានអត់បានបានហើយបាន10បាន10ហើយ10អី10លៀសហើយ10ក្រុម10លៀស10លៀសតោងសឹកមិនសឹងមិញបានក្រុម10ណែបានហើយ10នាទីបានប៉ុណ្ណឹងយោខ្ញុំទៅ10នាទីមានអ្នកលៀងបន្លែផ្សេងមានអ្នកងុយទឹកផ្សេងរៀបលៀសផ្សេងរៀបក្រុមផ្សេងវ៉ាវមកទេសភាពស្រុកខ្ញុំផងស្រុកវាលវែងខាត់ពោសាត់បងប្អូនហើយនិយាយពីថាទេសភាពហ្នឹងទឹកអូថ្លាខ្ចងកប់ស្រីហ្មងចុះមកឯងមានរាវហូបណាមកឯងគាត់រាវលេងទៅមកឡើយទៅចាក់ចិត្តលាក់ផ្លើមដើរកំសាន្តអាយ៉ាប់ទៅដែរតំបន់ក្រុមមួយបុផាអង្គក្រុមមួយជួបភ្លេចមើលជួបទេក្រុមនេះជួបទេជួបតែភ្លេចមើលថ្ងៃនេះបុផាសិចស៊ីមេខោសិត2ជាន់លីអូចាញ់ហើយអូអាពេកាំងតម្រួបានប៉ុណ្ណឹងទេអាពេកាំងអាពេកាំងមកដែរអត់នៅកាត់សក់ចាក់សក់ទេអាពេកាំងហើយទេអត់នៅចុងភៅស្រីស្អាតក្រាន់តែឃើញចុងភៅហ្នឹងក៏ឃ្លាន hot dog ដែរអ្នកម្ដាយខ្ញុំក៏មកជួយរាវលៀសរាវក្រុមដែរបាយណាបងប្អូនហើយស្រុកខ្ញុំស្រុកវាលវែងខេត្តពោធិ៍សាត់តាមដងស្ទឹងដងអូស្ប
បាយខ្លាំងណាស់ព្រៃព្រឹក្សាលតាវស្អាតស្អាតណាស់អូនអើយមើលស្នាដៃកូនបងអាំងសាច់នេះពឹងសាច់កាមបានទេកុំអោយខ្ញុំធ្វើម្ហូបអីតែធ្វើម្ហូបចឹងហើយគ្មានបានហូបទេទៅមើលប្រហិតមួយទៀតម៉េចប្រហិតមួយទៀតហើយនេះអីគេតៅហ៊ូនេះស្នាដៃខ្ញុំប្រែបងប្អូនបល់ទៅទឹកអើណាយមើលមន់អាំងតំណងអត់នេះតំណងណាបងប្អូនហើយមន់អាំងបងអញតំណងមែនតំណងណាអត់ទេអ្នកប្រឡាក់នេះមើលអ្នកប្រឡាក់មើលស្នាដៃអ្នកប្រឡាក់ហ្នឹងតំណងណានោះគាត់តែឃើញស្រក់ទឹកមាត់មន់អាំងហើយវាអីបងប្អូនហើយលេងហើយអាបាក់មានអីជួតមានយកក្រដាសជួតមាត់មកមានតែអញ្ចឹងអាស្អាតបាត់ហើយមកក្មេងៗញ៉ាំប្រហិតហើយហាត់ហាត់ដកក្មេងចូលញ៉ាំប្រហិតអីសบายដល់កោបាច់ទេបផាបានលៀសបានក្រំទៀតអត់បានប្រកដាណាថាបានទៅមិនណាមេបផាខាងនេះបផាខាងនេះបផលបផាណាអឺគាត់មកជ្រៀវដែរអ្នកមកគួយជ្រៀវឡើងនេះមិនបានតែមកថាវណាញ៉ាំមួយមាត់បផាយើងលេងហត់មើលវាលេងហត់ពីខ្លួនដាក់ដើមមិញខ្លាចតែដួលបាក់ជើងដាក់មើលមកគេដាក់មើលខ្ញុំដាក់រឹងញ៉ាំហាំម៉ោងជួបជុំទៀតហើយណាណាណាកុំណាតែពកលើនេះទៅសក់ហ្នឹងមកនំដល់ញ៉ាំទៅឡើងញ៉ាំទៅឡើងមើលចុងផៅហ្នឹងអ្នករត់តុកគេផងចុងផៅលេងសិចស៊ីកាប់កលៀនចេះអ្នកហូបនឹងគ្រាន់តែឃើញចុងផៅនឹងក៏ស្រក់ទឹកមាត់ដែរមើលចុងផៅហ៎ឆ្ងាញ់ណាស់មកឆ្ងាញ់ដូចមួយទៀតទៀតហើយណាគេនេះអាំងនឹងមន់ហ្នឹងមីងសំណប់របស់ខ្ញុំទៅញ៉ាំទៅរបស់ឆ្ងាញ់តែប៉ុណ្្នឹងឯងមើលបាយមុខមើលចំកាមេរ៉ាអើទៅបានអីអាំងនោះក្រមអូធម្មជាតិណាទឹកអូអូរឿងវីដេអូនេះហ្នឹងបានប៉ុណ្្នឹងវាអត់តន់បានងាញ់ឆ្អិននោះឆ្អិនលើដាក់ម្ទេសបន្តិចទឹកម្ទេសមកទៀតណាទឹកម្ទេសនងដល់កោកបសេរីលក់ឆ្ងាញ់ជាតិហ្មងជាតិធម្មជាតិត្រាស់ត្រល់របស់ធម្មជាតិសិនម៉ែឃើញសាច់ទេយកទៅយកកន្តាមមកនោះយកកន្តាមចាំណៃតាហ្នឹងណៃចេះតែតើយូចេះប្តីក៏លេងចេះប៉ុន
្